ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចក្រណៈនេះផងដែរនិងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាសដែលមានចំណងជើងថាស្មានមិនដល់មែនថាជីវិតលោកកៅសុវណ្ណអាចផ្លាស់ប្ដូរបន្ទាប់ពីបានជួបព្រះសង្ឃមួយអង្គនេះចាសចាសប៉ុន្តែពេលនេះបរិសុទ្ធម្នាក់ដែលមានឈ្មោះថាកៅសុវណ្ណកំពុងតែធ្វើឲ្យមហាជននៅលើបណ្ដាញសង្គមហ្វេសប៊ុក កំពុងតែមានការចាប់អារម្មណ៍និងកោតសរសើរយ៉ាងខ្លាំងតើលើចំណេះដឹងនិងការនិយាយស្ដីរបស់បរិសុទ្ធពនេចរម្នាក់នេះយ៉ាងណាមិញបើមើលតែមួយភ្លែតប្រិយមិត្តច្បាស់ជាគិតថាបរិសុទ្ធដែលមានឈ្មោះកៅសុវណ្ណរូបនេះជាមនុស្សដែលមានសតិមិនល្អមនុស្សឆ្កួតប៉ុន្តែបើអ្នកទាំងអស់គ្នាព្យាយាមស្វែងយល់ពីបរិសុទ្ធម្នាក់នេះនោះ បងប្អូនច្បាស់ជាបានភ្ញាក់ផ្អើលជាមិនខានព្រោះបរិសុទ្ធម្នាក់នេះជាមនុស្សចេះដឹងមិនធម្មតាឡើយជាស្ដែងនេះបើយើងទៅតាមការបង្ហោះរបស់ព្រះសង្ឃមួយអង្គដែលមានព្រះនាមថាតាមហាធិបានមានសង្ឃដីកាបែបនេះថាដើម្បីដឹងល្បីល្បាញក្នុងបណ្ដាញសង្គម Facebook ញោមប្រុសឈ្មោះកៅសុវណ្ណដែលបងប្អូនញាតិមិត្តជិតឆ្ងាយបានដឹងខ្លះមិនបានដឹងខ្លះឥឡូវនេះគាត់បានមកស្នាក់នៅហើយក្នុងវត្តព្រះអង្គកោសាភូមិបឹងដូនប៉ាសង្កាត់ស្លក្រាមក្រុងសៀមរាបខេត្តសៀមរាបចា៎ចា៎ហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចា៎គឺមានតែប៉ុណ្ណឹងចា៎ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចា៎ដែលតែងតែតាមដាន និងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចាសហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសសូមអរគុណសូមជម្រាបលា